ស្រីជនជាតិមិត្តរីនៅថ្ងៃសុក្រសប្តាហ៍នេះតុលាការកូរ៉េខាងត្បូងបានកាត់ទោសអតីតរដ្ឋមន្ត្រីយុតិធ៌ដាក់ពន្ធនាគាររយៈពេល2ឆ្នាំក្រោយពីបានរកឃើញថាមានពីរដ្ឋពីរបទបង្កើតលិខិតស្នាមខ្លាំងខ្លាយតុលាការកូរ៉េខាងត្បូងនៅថ្ងៃសុក្រនេះបានកាត់ទោសលោកឈូកុកដែលជាអតីតរដ្ឋមន្ត្រីយុតិធ៌ឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំបន្ទាប់ពីរកឃើញថាមានពីរដ្ឋពីរបទបង្កើតនៅលិខិតស្នាមខ្លាំងខ្លាយដើម្បីជួយដល់កូនស្រីរបស់លោកឲ្យបានចូលរៀននៅសាលាដ៏ល្បីឈ្មោះមួយខណៈដែលវាគឺជារឿងអសិរិយដែលបានធ្វើឲ្យរង្គោះរង្គើរដ្ឋាភិបាលអាណត្តិមុននិងបង្កឲ្យមានការតវ៉ាដ៏ធំនេះបើយោងតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី3ខែពីឆ្នាំ2023លោកឈុកក៏ត្រូវបានគេរកឃើញថាគឺមានពីរដ្ឋពីបាត់រំលោភអំណាចក្នុងពេលកំពុងបម្រើការជាជំនួយការជាន់ខ្ពស់របស់អតីតប្រធានាធិបតីលោកមុនជេអ៊ីនដោយការរារាំងការស៊ើបអង្កេតទៅលើអតីតមន្ត្រីគណៈកម្មការសេវាហិរញ្ញវត្ថុដែលជាមនុស្សជិតស្និទ្ធហើយលោកមុនក៏ត្រូវបានចាប់ខ្លួនពីបាត់ទទួលសំណូកពីអ្នកជំនួយប៉ុន្តែតុលាការក្រុងសេអ៊ូលបានសម្រេចមិនដាក់ឲ្យលោកឈុកឲ្យស្ថិតនៅក្រោមការចាប់ខ្លួនភ្លាមៗនោះទេដោយហេតុផលថាលោកមិនមានបំណងរត់គេចខ្លួនខណៈដែលភរិយារបស់លោកក៏កំពុងជាប់ពន្ធនាគារដែរជុំវិញនឹងការចោទប្រកាន់ពាក់ព័ន្ធនឹងករណីកូនរបស់ខ្លួនលោកឈុកបានប្រាប់អ្នកសារព័ត៌មានក្រោយពីមានការសម្រេចនេះថាលោកគ្រងនឹងប្តឹងឧទ្ធរណ៍ឲ្យនឹងនៅក្រៅពន្ធនាគាររហូតដល់មានសេចក្តីសម្រេចរបស់សាលាឧទ្ធរណ៍លោកឈុកបានទទួលកំហុសជុំវិញនឹងករណីកូនស្រីរបស់លោកដោយការសុំលាលែងពីតំណែងប៉ុន្តែបានបដិសេធប្រព្រឹត្តខុសច្បាប់ក៏បញ្ជាក់ផងដែរថាលោកឈុកត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៅក្នុងឆ្នាំ2019បន្ទាប់ពីបម្រើការជាជំនួយការជាន់ខ្ពស់ផ្នែកកិច្ចការរដ្ឋបវេណីរបស់លោកមុនប៉ុន្តែជាច្រើនខែក្រោយមកលោកក៏ត្រូវបានបង្ខំឲ្យលាលែងពីតំណែងក្រោមការចាប់ប្រកាន់ថាបានខុបខិតជាមួយនឹងភរិយាដើម្បីបន្លំក្លែងឯកសារនិងវិញ្ញាបនបត្រផ្សេងៗដើម្បីជួយកូនស្រីរបស់ខ្លួនឲ្យបានចូលរៀននៅសាលាពេទ្យក្រោយមកអ្នកទាំងពីរក៏បានប្រឈមមុខនឹងការចាប់ប្រកាន់ស្រដៀងគ្នានេះដែរជុំវិញនឹងការសិក្សារបស់កូនប្រុសម្នាក់ទៀត